សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធទៅនឹងកម្ពុជាតារាចម្រៀងលោកព្រាបសេវ័តនៅមិនទាន់លេចឮថាបន្តកងត្រាថ្មីជាមួយនឹង Galaxy នៅឡើយទេលោកព្រាបសវ័តក្រោយពេលវិលត្រឡប់មកពីអូស្ត្រាលីលោកបានឡើងឆាកតន្ត្រីនៅថ្ងៃបុណ្យអុំទូកជាប់គ្នា3យប់3ថ្ងៃហើយអ្វីដែលចម្លែកនៅក្នុងឆ្នាំនេះលោកអុកញ៉ាវ័យ48ឆ្នាំបានចាប់ដៃគូចាស់ច្រៀងឆ្លងឆ្លើយគ្នារហូតទៅដល់2រូបមានដូចជាការច្រៀងបទចម្រៀងជួបគ្នានៅញូហ្សេឡង់ជាមួយអ្នកនាងម៉េងកែវពេជ្រចន្ទានិងជួបជាមួយនឹង DJ ស្ដីក្រោមបទចម្រៀងចំណងជើងថាគួចាំទឹកភ្នែកស្ងួតសិនដែលនេះគឺជាការរំលឹកអនុស្សាវរីយ៍ចាស់ជាង10ឆ្នាំនិង20ឆ្នាំមុនខណៈពេលដែលដៃគូថ្មីរបស់លោកព្រាបសវ័តជាង3ឆ្នាំចុងក្រោយនេះមានតែតន់ច័ន្ទសីមាម្នាក់គត់មជ្ឈដ្ឋានមហាជនសង្កេតឃើញថាបទចម្រៀងរបស់លោកព្រាបសវ័តនៅព្រឹត្តិកម្មចាស់នៅតែមានគេស្គាល់និងចងចាំហើយនិយមយកមកច្រៀងលេងចំណាយឯបទចម្រៀងថ្មីៗនៅ Galaxy គឺនៅមិនទាន់មានការពេញនិយមខ្លាំងដោយកាលនៅហងមាសនោះទេដែលការច្រៀងជាង3ឆ្នាំរបស់លោកព្រាបសវ័តនៅ Galaxy មិនសូវលេចធ្លោនោះឡើយព្រោះជិត2ឆ្នាំមកនេះរូបលោកបានឡើងងារជាអុកញ៉ាក៏បន្ធូរដៃការច្រៀងរួមគណៈពេលប្រភពខ្លះថាលោកបានដំឡើងតម្លៃខ្លួនខ្ពស់ជាងមុនផងដែរក្រោយទទួលបានក្រុមងារជាអុកញ៉ាប៉ុន្តែនៅចំពោះមុខអ្នកសារព័ត៌មានលោកសវ័តមិនបាននិយាយអំពីរឿងមួយនេះនោះទេខណៈពេលដែលលោកខេមរៈស្រីមុននៅនោះវិញធ្លាប់បានប្រកាសជាសាធារណៈថាលោកច្រៀង6បទស៊ីថ្លៃ 10,000 ដុល្លារដែលតាំងពីចេញតម្លៃខ្លួននោះមកតាមកម្មវិធីភាគច្រើនលែងហ៊ានជួលលោកខេមរៈស្រីមុនទើបគេកម្រឃើញអតីតតារាហងមាសរូបនេះចេញមុខច្រៀងតាមកម្មវិធីមង្គលការឬខនសឺតញឹកញាប់ដូចពីមុនសម្រាប់លោកព្រាបសវ័តវិញចេញមុខមាត់តាមឆាកតន្ត្រីឬមង្គលការអ្នកសិល្បៈចិត្តដិតច្រើនជាងលោកខេមរៈស្រីមុនហើយថ្មីថ្មីនេះកំឡុងពេលដែលលោកចាប់ដៃជាមួយអ្នកនាងមេងកែវពេជ្រចន្ទានោះលោកត្រូវបានដៃគូចាស់រូបនេះសរសើរថាលោកព្រាបសវ័តជាតារាមានគុណធម៌ម្នាក់ទៀតផងដោយឡែកសម្រាប់អ្នកគាំទ្រលោកអុកញ៉ាស្នាយវិញរងចាំមើលថាតើជាង1ឆ្នាំទៅទៀតនៅ Galaxy លោកព្រាបសវ័តអាចធ្វើឲ្យទីផ្សារចម្រៀងប្រែប្រួលដែរឬទេព្រោះថានៅពេលនេះអ្នកគាំទ្ររបស់លោកនៅតែច្រៀងបទចម្រៀងនៅហងមាសច្រើនជាងបទចម្រៀងថ្មីនៅ Galaxy ទោះបីជាបទចម្រៀងលោកនៅព្រឹត្តិការណ៍ចាស់នេះរងការចាត់ប្រកាន់ថាភាគច្រើនចម្លងពីប្រទេសចិននិងប្រទេសថៃក្តីអ្នកនាងមេងកែវពេជ្រចន្ទានៅក្នុងកម្មវិធី Gainsbourg ដែលបានច្រៀងជាមួយនឹងលោកព្រាបសវ័តនៅកំឡុងពេលអុំទូក3ថ្ងៃនោះគឺបានលើកសរសើរអំពីសមត្ថភាពរបស់លោកព្រាបសវ័តថានៅតែខ្លាំងដដែលហើយជាតារាដែលមានគុណធម៌ក្នុងនោះអ្នកនាងមេងកែវពេជ្រចន្ទាបានលើកសរសើរថាសម្រស់របស់អុកញ៉ាព្រាបសវ័តនៅតែក្មេងជាងវ័យដដែលលោកព្រាបសវ័តត្រូវបានតារាចាស់ថ្មីល្បីឈ្មោះជាច្រើនមានដូចជាអុកសគុណកញ្ញាមានសុកសុភាសគុណនីសា
និងតារាថ្មីថ្មីជាច្រើនទៀតថាបានតោងក្លីបលោកព្រាបសវ័តទើបពួកគេមានភាពល្បីល្បាញដូចជាពេលនេះដែលដូចជាសូម្បីតែមានសុខសភាក៏មានបំណងចង់ច្រៀងរួមគ្នាជាមួយនឹងលោកព្រាបសវ័តដែរក៏ប៉ុន្តែពេលនេះពួកគេនៅភពផ្សេងគ្នាដែលមួយនៅ Galaxy ហើយមួយទៀតនៅផលិតកម្ម Camtrack ដូច្នេះហើយនៅមិនទាន់អាចច្រៀងឆ្លងឆ្លើយជាមួយគ្នាបាននៅឡើយទេកាលពីជាង2ឆ្នាំមុនតារាចម្រៀងស្រីពេជ្រសុភាបានបញ្ជាក់ថាខ្លួនក៏ទាញភាពល្បីល្បាញបានច្រើននៅកំឡុងពេលច្រៀងឆ្លងឆ្លើយជាមួយនឹងលោកព្រាបសវ័តដូចគ្នាចំណែកឯអតីតអ្នកចាត់ការទូតរបស់ Galaxy លោកយឹមតស្រង់នៅមុនពេលចាក់ចេញពីដំណែងមួយនេះលោកធ្លាប់និយាយថាផលិតកម្មមួយនេះអាចនឹងធ្វើការជាមួយនឹងលោកព្រាបសវ័ត10ឆ្នាំថែមទៀតពលគឺបន្តកងត្រាដំណាក់កាលដំបូង5ឆ្នាំដែលគិតពី2020ដល់2025ហើយបើថែម10ឆ្នាំទៀតនោះមានន័យថាលោកព្រាបសវ័តនឹងច្រៀងឲ្យ Galaxy ដល់ឆ្នាំ2035ដែលនៅពេលនោះរូបលោកមានវ័យរហូតដល់60ឆ្នាំគត់ឯណោះការលើកឡើងរបស់លោកយឹមតាស្រង់នៅពេលនោះដើម្បីឆ្លើយតបទៅនឹងការរិះគន់ថា Galaxy ធ្វើបាត់ឲ្យលោកព្រាបសវ័តមិនត្រូវទើបច្រៀងមិនសូវល្បីប៉ុន្តែគេនៅមិនទាន់ដឹងថានៅឆ្នាំ2025ខាងមុខនេះលោកព្រាបសវ័តនឹងបន្តកងត្រាថ្មីជាមួយ Galaxy ឬក៏យ៉ាងណានោះទេព្រោះថាពេលនេះទីផ្សារចម្រៀងរបស់លោកក៏មិនអាចជិះសេះលែងដៃបានតទៅទៀតនោះដែរដោយរយៀលជាមួយនឹងការច្រៀងនេះធ្វើឲ្យគូប្រកួតប្រជែងចាស់ស្វិតស្វាញបំផុតរបស់លោកគឺលោកខេមរៈស្រីមុនដែលប៉ះគ្នាជាលើកទី2ហេតុនេះហើយបើសិនជាលោកព្រាបសវ័តគ្មានអ្វីថ្មីទេគឺมันអាចទប់ទល់ជាមួយនឹងខេមរៈស្រីមុនដែលមានបងប្រុសខេមរៈភិរុនជាអ្នកនិពន្ធបទចម្រៀងឲ្យឡើយអ្នកខ្លះបានប្រដូចលោកព្រាបសវ័តថាដំណើររបស់លោកហាក់បីដូចជាជន់បន្លាព្រោះលោកពិបាកវ៉ាចែងជាមួយនឹងលោកខេមរៈស្រីមុនក៏ត្រូវបានអ្នកដែលចិត្តស្និទ្ធលើកឡើងថាលោកមិនដែលចង់ធ្វើជាតួរងម្ដងណាឡើយអតីតតារាចម្រៀងហងមាសលោកគ្រូនូសិបបានប្រាប់អ្នកយកព័ត៌មាននៅមុននេះថាលោកព្រាបសវ័តនៅមិនមានសកម្មភាពសិល្បៈថ្មីលេចធ្លោនោះទេនៅ Galaxy តែរឿងមួយនេះអាចបណ្ដាលមកពីក្រោយពេលលោកព្រាបសវ័តឡើងអុកញ៉ាផ្ដោតទៅលើរឿងរកស៊ីច្រើនជាងព្រោះលោកថានៅពេលដែលមនុស្សមានលុយហើយគេមិនរំពឹងទៅលើច្រៀងមួយមុខនោះទេគឺត្រូវតែធ្វើចំនួនថែមទៀតហើយតែអតីតតារាហងមាសម្នាក់ទៀតគឺលោក Andy បានប្រាប់អ្នកយកព័ត៌មានថាតាំងពីលោកព្រាបសវ័តចេញពីហងមាសទៅ Galaxy តាមការអង្កេតរបស់លោកឃើញថាលោកព្រាបសវ័តនៅបន្តរក្សាការគ្រប់គ្រងដោយគ្មានភាពប្រែប្រួលពោលគឺនៅខ្លាំងដដែលគួរបញ្ជាក់ថានៅក្នុងអាជីពចម្រៀង26ឆ្នាំលោកព្រាបសវ័តដែលត្រូវមនុស្សចំណិតលោកទម្លាយកាលពីចុងខែកញ្ញា2020ថាលោកសល់ទ្រព្យសម្បត្តិខ្ទង់30លានដុល្លារពីការច្រៀងជាង20ឆ្នាំនេះលោកសវ័តធ្លាប់ត្រូវបានអ្នកគាំទ្រមួយចំនួនប្រមាណធ្វើពហិការចំនួន3លើកមកហើយក្នុងនោះទី1កាលពីខែកញ្ញាឆ្នាំ2022ក្រោយពេលរូបលោកត្រូវបានអតីតនាយករដ្ឋមន្ត្រីចេញអនុក្រឹត្យកាត់ផ្ទៃដីបឹងតាមក3ហិកតាក្នុងខណ្ឌព្រែកភ្នៅឲ្យលោកនាំឲ្យក្រុមយុវជនស្រឡាញ់បរិស្ថាន
ចេញសេចក្តីប្រកាសព្រមានលែងស្ដាប់បទចម្រៀងរបស់លោកលើកទី2គឺនៅពេលដែលលោកព្រាបសវັດចេញទៅច្រៀងសម្ដែងនៅកូរ៉េខាងត្បូងកាលពីចុងខែកញ្ញា2023ក៏មានកម្មករនិងអ្នកស្រឡាញ់ប្រជាធិបតេយ្យនៅទីនោះព្រមានធ្វើពហិការការច្រៀងសម្ដែងរបស់លោកដែរគណៈពេលដែលលើកទី3គឺនៅពេលដែលលោកព្រាបសវັດនិងកូនកូនចេញច្រៀងនៅប្រទេសអូស្ត្រាលីនៅចុងខែតុលាក៏ត្រូវបានអ្នកគ្រប់គ្រងរូបលោកខ្លះប្រកាសមិនចូលរួមទស្សនាច្រៀងសម្ដែងរបស់លោកនៅពេលនោះដែរនៅខណៈពេលនេះលោកព្រាបសវັດមានបទចម្រៀងថ្មីតិចតួចបំផុតបើធៀបជាមួយនឹងការរូបលោកនៅហងមាសគឺមានបទចម្រៀងថ្មីច្រើនសន្ធឹកសន្ធាប់អាចនិយាយបានថានៅក្នុងមួយខែរូបលោកចេញមួយបទតែពេលនេះកំឡុងពេលប្រមាណ5ខែរូបលោកទើបតែចេញបទចម្រៀងបានមួយបទប៉ុណ្ណោះហើយបទថ្មីចុងក្រោយបង្អស់របស់លោកក្រោមចំណងជើងថា Papa PSV ចំណែកឯលោកខេមរៈស្រីមុនឯនោះវិញចេញបទចម្រៀងក្រោមចំណងជើងថា Call Me Papa ដែលគ្រប់គ្នាតែងតែហៅថាបទបាញ់ស្នេហ៍កំពុងតែផ្ទុះខ្លាំងនៅក្នុងបណ្ដាញសង្គមហើយគេឃើញមានអ្នកយកមករាំនៅក្នុង TikTok រាប់ម៉ឺនអ្នកទៅហើយបស្ថិតនៅក្នុងចំណុចនេះលោកព្រាបសវັດមានទាំងអ្នកសរសើរហើយមានទាំងអ្នកធ្វើពហិការដែលក្នុងឆ្នាំ2023នេះគឺរូបលោកជួបនៅបញ្ហាមួយចំនួនបន្ទាប់ពីរូបលោកគ្រប់គ្រងទៅកាន់ថៅកែរបស់ខ្លួនគឺអុកញ៉ាលេងនវត្រាពាក់ព័ន្ធជាមួយនឹងការធ្វើបរិយមិនទាន់ឲ្យភ្ញៀវនោះឯងក្នុងនោះមិនត្រឹមតែលោកព្រាបសវັດនោះទេមានតារា4រូបដែលល្បីឈ្មោះនៅក្នុងផលិតកម្ម Galaxy បានជួបបញ្ហាធ្វើពាក្យឯកានេះដូចគ្នាក្នុងនោះមានដូចជាលោកខាន់ចែមតាន់ច័ន្ទសីមាខេមរៈស្រីមុននិងលោកព្រាបសវັດនេះឯងស្ថិតនៅក្នុងចំណុចនេះបើគេធៀបកាលពីមិនទាន់មានបញ្ហារវាងផលិតកម្ម Galaxy Navatra និងក្រុមអ្នកគ្រប់គ្រងនោះលមមនឹងបទចម្រៀងរបស់លោកខេមរៈស្រីមុននិងបទលោកព្រាបសវັດគឺផ្ទុះហើយតែនៅពេលនេះបទចម្រៀងដែលបានចេញផ្សាយនៅលើ Channel YouTube Galaxy មិនសូវមានអ្នកតាមដានច្រើនដូចពីមុននោះឡើយបើសរុបមកវិញនោះគឺលោកព្រាបសវັດទទួលបានការសរសើរពីអ្នកនាងមេងកែវពេជ្រចន្ទាថាជាតារាដែលមានគុណធម៌និងចំណុចទី2រូបលោកទទួលការធ្វើពហិការពីអ្នកគាំទ្រចំនួន3លើកមកហើយដែលក្នុងនោះមាននៅឆ្នាំ2022ឆ្នាំ2023ដែល3លើកនេះធ្វើឲ្យលោកព្រាបសវັດខ្លួនឯងទទួលស្គាល់ថាលោកក៏មានអ្នកជេរច្រើនដែរនៅពេលនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង